ថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកគ្នាពី website មួយដែលអាចឲ្យអ្នកកែសម្លេងពី Adobe Podcast អ្នកទាំងអស់គ្នាកំពុងចូលនៅក្នុង website មួយហ្នឹង website Adobe Podcast មួយនេះគឺវាកែសំឡេងយើងទៅលើប្រភេទ file ប្រភេទ MP4 ហើយនឹង WAV តែប៉ុណ្ណោះ បើសិនជាយើង upload video ជា video ដែលមានទាំង video ដែលមានទាំង សំឡេង គឺវាអាចកែឲ្យយើងមួយក៏ upload ចូលទៅបានទេ ដោយសារតែវាជាប្រភេទដែលខាកែសំឡេង អញ្ចឹងក្នុង video មួយនេះគឺមានតែប៉ុណ្្នឹងទេ ហើយយើងជួបគ្នានៅក្នុង video ក្រោយទៀត